តម្រងនោម10ឆ្នាំប្រើអីក៏មិនជាមិនបាត់មកជាជាមួយនឹងខាល់កូធីលចាកុំឲ្យថាអ្នកលក់ចេះតែនិយាយកុំឲ្យថាអ្នកគ្រូចេះតែនិយាយចាមើល feedback ជាក់ស្ដែងខាងលើបានចាអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងតែប្រឈមមុខជាមួយនឹងបញ្ហាតម្រងនោមដែលអស់ជំរើសចាអស់ជំរើសចាអញ្ចឹងពុកម៉ែបងប្អូនអាចមកសាកប្រើជាមួយនឹងខាល់កូធីលនេះបានចំពោះឱសថធម្មជាតិខាល់កូធីលនេះផងដែរគឺឯកទេសផ្ដោតគោលដៅទៅលើតែបញ្ហាតម្រងនោមថារលាកតម្រងនោមរលាកផ្លោកនោមបញ្ហាប្រូស្តាតរីកពិបាកនោមនោមចុកនោមហួលនោមសាងនោមក្តៅគ្រោះនៅក្នុងតម្រងនោមបញ្ហាកាមរោគរោគស្ត្រីហើយនឹងចារោគបុរសចាអញ្ចឹងពុកម៉ែបងប្អូនក៏មើលរំលងជាមួយនឹងឱសថនេះឲ្យសោះពូកែពូកែលេខ1តែម្ដងពុកម៉ែបងប្អូនអាចមើល feedback ជាក់ស្ដែងបានណាគាត់កើតជំងឺតរងនោមរយៈពេល10ឆ្នាំឲ្យពុកម៉ែបងប្អូនមកជាជាមួយនឹងខាល់កូធីលចាអញ្ចឹងចាំការទៀតពុកម៉ែបងប្អូនចាបើសិនជាអស់ជំរើសហើយនេះមកសាកប្រើជាមួយនឹងផលិតផលនេះបានចាពុកម៉ែបងប្អូនអាចឆាតចូលក្នុង page ដើម្បីប្រឹក្សាយោបល់បន្ថែមជាមួយនឹងអ្នកឯកទេសជំនាញ។